រិកិរិយាអ្នកមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិយអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៃញ្ញធម៌ទាំងពួងដោយប្រប្រីចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយមុននឹងតការសិក្សាអញ្ជើញញោមស្វាធ្យាយមេរៀនបកនកជាបាលីប្រែញោមវណ្ធោហៈជើញកណាសូមនមស្ការថ្វាយគំដល់លោកម្ចាស់គ្រូសូមគ្រប់ជ្រាបសួរដល់ញាតិបត្តទាំងអស់គ្នានិងខ្ញុំសូមស្វាគមន៍ជានៅបកណ្ណកចេតសិកទាំង6វិតកោមានការលើកចិត្តឡើងកាន់អារម្មណ៍ជាលក្ខណៈវិចារោមានការពិចារណាអារម្មណ៍ជាលក្ខណៈអធិមោខោមានការសន្និដ្ឋានជាលក្ខណៈវិរិយំមានភាពឧស្សាហ៍ជាលក្ខណៈបៃតេមានការឆ្អែតចិត្តជាលក្ខណៈឆន្ទោមានការប្រាថ្នាដើម្បីធ្វើជាលក្ខណៈសូមអរគុណទានសូមអរគុណចឹងយើងសិក្សាម្សិលមិញពីវិតកៈនិងវិតកៈប្រៀបដូចអីញាតិញោមវិតកៈប្រៀបបីដូចមេអណ្ដើកឯលោកម្ចាស់គ្រូប្រៀបដូចជាអ្នកនាំទៅជួបស្ដេចព្រះអង្គអានបាលីត្រូវមែនចក្រោរាជវរាជជវនលភៈរាជជវនលភៈពិជវនលភៈកណាមែនចឹងឯងត្រូវហើយព្រះអង្គត្រូវហើយរាជជមេជវនលភៈរាជជវលភៈវលភៈមែនប្រៀបបីដូចជាអ្នកនាំសារឲ្យលោកម្ចាស់គ្រូណាគេដាក់ក្នុងនោះប្រែតើថាមនុស្សចំណិតរបស់ព្រះជានឹងឯងសម្រាប់អ្នកនាំសារទៅកាន់ព្រះជាហ្នឹងឬក៏មនុស្សចំណិតរបស់ព្រះជាដែលអាចមានតំណែងតំណងនឹងអាចធ្វើកិច្ចការងារឲ្យព្រះជាបាននាំសារឬក៏នាំភ្ញៀវនាំអីសັບគ្រប់ហ្នឹងហ្នឹងហើយនឹងអាចក្នុងន័យស្មើថាម៉ាត្រណាមកនៅក្នុងរាជវាំងក៏បានដែរហ្នឹងក្នុងន័យហ្នឹងស្មើគ្នាឬក៏អ្នកសន្និដ្ឋានប៉ុន្តែនេះវាមិនលក្ខណៈដូចជាបើអាមាត្រដូចជាដូចអត់មានភាពស្និទ្ធស្នាលមួយព្រះជាប្រមាណនេះលក្ខណៈមនុស្សហ្នឹងគឺជាចំណិតរបស់ព្រះជាដែលព្រះជាទុកចិត្តហើយខ្លួនឯងក៏មានភាពស្និទ្ធស្នាលមួយព្រះជាអញ្ចឹងណាអាហ្នឹងដូចជាទីប្រឹក្សាយើងសិក្សានៅក្នុងហ្នឹងគឺវេទិកានឹងប្រៀបដូចឆ្នេះឯងចុះបើសិនជាអត់មានវេទិកាតើចិត្តអាចកើតឡើងដែរឬទេព្រះអង្គអត់បានទេចក្រោចិត្តដែលអត់មានវេទិកាអាចកើតឡើងបានដែរឬទេហេតុអ្វីកើតឡើងបានព្រះអង្គកើតបានតើព្រោះវេទិកាមិនអាចចក្រោមានអាចបានអត់មាននៅក្នុងដូចនៅក្នុងទុតិយឈានតតិយឈានអីអត់មានវិតកៈណាណាពួកឈានហើយដូចនៅក្នុងបញ្ចធុបញ្ចវិញ្ញាណហ្នឹងក៏អត់មានដែរផ្នែកតិចអត់មានវិតកៈវិធ័យចិត្តអត់កើតបានទេលោកចាស់គ្រូ
សំណួរអាត្មាមិញសួរថាចិត្តដែលកើតឡើងដោយគ្មានវិតកៈបានឬទេអញ្ចឹងចម្លើយឆ្លើយថាគ្មានវិតកៈក៏ចិត្តកើតឡើងបានដែរហ្នឹងហើយតែបើសំណួរសួរថាចិត្តបើគ្មានផស្សៈចេតសិកចិត្តអាចកើតបានអត់បើសួរចេះវិញអាចទេអត់ទេទៀតត្រូវតែមានផស្សៈអត់ទេទៀតចាស់មានផស្សៈបានទេទៀតត្រូវតែមានផស្សៈមកកើតបានទៀតត្រូវតែមានផស្សៈប៉ះទុកជាមួយអារម្មណ៍ទើបចិត្តកើតឡើងបានប៉ុន្តែចំពោះបកណ្ណកចេតសិកនេះដូចជាវិតកៈដែលយើងរៀនពីម្សិលមិញហ្នឹងគ្មានវិតកៈក៏ចិត្តកើតឡើងបានដែរដែលខ្ញុំលើកឡើងថាដំបូងត្រូវតែមានហ្នឹងហើយនៅបន្តទៅលែងមានអត់ទេបន្តក៏នៅតែមានបើវិធ័យចិត្តដែលត្រូវមានវិតកៈគឺវាត្រូវកើតបើវិធ័យណាដែលមិនមានវិតកៈក៏វាមិនកើតទៅតាមសមគួររបស់ចិត្តដែលកើតឡើងឧទាហរណ៍ដោយចក្ខុវិញ្ញាណឃើញរូបมันចាំបាច់មានវិតកៈចង់ឃើញរូបបានឃើញទេហ្នឹងហើយតែបើផ្នែកឃើញមិនបាច់ចង់ក៏ឃើញដែរព្រោះរឿងខ្លះយើងមិនចង់ក៏ឃើញយើងមិនចង់ស្ដាប់ក៏ឮយើងចង់ធុំក្លិនក៏វាធុំតែវាត្រូវកើតមានបច្ច័យបើវាកើតវាកើតហ្នឹងហើយតែមិនសើមិញយើងសួរថាហេតុអីបានជាវិតកៈមិនកើតជាមួយនឹងទ្វិបញ្ចវិញ្ញាណហ្នឹងហើយញោមគេសួរអញ្ចឹងឆ្លើយថាម៉េចហេតុអីវិតកៈមិនកើតជាមួយនឹងទ្វិបញ្ចវិញ្ញាណចន្ទថេនឥឡូវមានអីឆ្លើយហើយហ្មងកណាកណាសូមឱកាសគាត់ចូលរួមមែនទែនកណាយល់ឃើញថាទ្វិបញ្ចវិញ្ញាណហ្នឹងវាជាបច្ច័យឲ្យវិតកៈកើតឡើងដែរទៀនខ្ញុំកណាកន្លែងហ្នឹងយល់ឃើញអញ្ចឹងដែរទៀនអូមកថាពេលដែលយើងឃើញរូបអីហ្នឹងបានវាធ្លាក់ដល់មនោវិញ្ញាណបានវិតកៈហ្នឹងត្រេះរិះអាចត្រេះរិះរូបនឹងបានដូចជាសំឡេងអីចឹងទៀនកន្លែងហ្នឹងខ្ញុំយល់ឃើញអញ្ចឹងទៀនចិត្តវាជាបច្ច័យដល់គ្នាដល់គ្នាទាំងអស់យ៉ាងណាណាដូចអវជនៈជាបច្ច័យដល់ចក្ខុវិញ្ញាណចក្ខុវិញ្ញាណជាបច្ច័យដល់សម្បតិឆន្ទៈសម្បតិឆន្ទៈជាបច្ច័យដល់សន្តិណៈអីចឹងហើយមួយមួយនឹងជាបច្ច័យដល់គ្នានឹងគ្នាហ្នឹងហើយបើតែចំនួនហ្នឹងអាចបានបើតែឥឡូវយើងចម្លើយមកហ្នឹងគឺថាហ្នឹងហើយមានជាចម្លើយនៅក្នុងហ្នឹងតាំងពីម្សិលមិញណាគឺអាស្រ័យវត្ថុហ្នឹងអាអារម្មណ៍ដូច្នេះកម្លាំងរបស់វាពីរហ្នឹងវាប៉ះផ្ទុកគ្នាបានហើយមិនចាំបាច់ត្រូវការវិតកៈមកជួយទេវាមានកម្លាំងរបស់គេគ្រប់គ្រាន់ដើម្បីធ្វើការងារហ្នឹងបានព្រោះរឿងខ្លះត្រូវការវិតកៈមកជួយណាហ្នឹងហើយដូចជានៅក្នុងពួកឈានពួកអីជាដើមហ្នឹងអត់វិតកៈអត់បានទេអត់មានឈានណាដែលអត់មានវិតកៈទេជាពិសេសបើនៅក្នុងឈានចិត្តដាច់ខាតត្រូវតែមានវិតកៈណែប៉ុន្តែបើចតុកណីណែក្នុងចតុកណីវិញវិចារៈអត់ចាំបាច់មានក៏បានណែតែឈានដំបូងគឺអត់វិតកៈមិនបានទេគឺត្រូវតែមានហើយឈានបន្តទៅលែងត្រូវការវិតកៈសំខាន់ទៀតហើយបើនឹងប៉ុណ្ណឹងហើយម្លឹកប៉ុណ្ណឹងចឹងហើយ